ចាទស្សនវិជ្ជាជាទីមេត្រីកម្ពុជានិងវៀតណាមបានផ្ដាច់ញាបង្កើនកិច្ចសហប្រតិបត្តិការបង្កើតឲ្យមានភូមិឃុំសដែលគ្មានគ្រឿងញៀននៅតាមខ្សែបន្ទាត់ព្រំដែននៃប្រទេសទាំងពីរបាទទោះបីជាស្ថិតនៅក្នុងបរិបទនៃការរីករាលដាលនៃជំងឺកូវីដ-19ក៏ដោយ នេះបានតាមការឲ្យដឹងពីលោកកែកឹមយ៉ាន់ប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងទៅនឹងគ្រឿងញៀនដែលបានថ្លែងប្រាប់ដល់ក្រុមអ្នកសារព័ត៌មាននៅព្រឹកថ្ងៃទី 6ខែមិថុនាឆ្នាំ2021ឧបនាយករដ្ឋមន្ត្រីកែកឹមយ៉ាន់ប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបានបញ្ជាក់ថាកម្ពុជានិងវៀតណាមបដិញ្ញារួមគ្នាបង្កើនកិច្ចសហប្រតិបត្តិការបង្កើតភូមិឃុំសគ្មានគ្រឿងញៀននៅតាមព្រំដែនដើម្បីបង្ការទប់ស្កាត់ជាមុននៃការរត់ ប៉ានិជរដ្ឋមន្ត្រីកែកម្យ៉ាន់បានបញ្ជាក់យ៉ាងដូចនេះថាកម្ពុជានឹងបន្តបង្កើនកិច្ចសហប្រតិបត្តិការបង្ក្រាបបទល្មើសគ្រឿងញៀននៅតាមបណ្ដោយព្រំដែនជាមួយភាគីវៀតណាមបន្ថែមទៀតដើម្បីធ្វើសកម្មភាពព្រមព្រំគ្នាក្នុងការធ្វើសកម្មភាពល្បាតត្រួតពិនិត្យស្រាវជ្រាវស៊ើបអង្កេតបង្ការទប់ស្កាត់និងបង្ក្រាបបទល្មើសគ្រឿងញៀនឲ្យសម្រេចបានលទ្ធផលល្អប្រសើរក្នុងទិសដៅប្រែក្លាយតំបន់ព្រំដែនទៅជាតំបន់
ពង្រឹងកិច្ចសហប្រតិបត្តិការជាមួយភាគីវៀតណាមអាជ្ញាធរពាក់ព័ន្ធទាំងអស់ក៏ត្រូវបង្កើនយុទ្ធនាការឃោសនាប្រមូលផ្តុំកម្លាំងគាំទ្រពីមហាជននិងប្រជាពលរដ្ឋនៅតាមតំបន់ព្រំដែនឲ្យចូលរួមក្នុងចលនាប្រយុទ្ធប្រឆាំងគ្រឿងញៀនកាន់តែសកម្មបន្ថែមទៀតដើម្បីលើកកម្ពស់ស្ថានភាពសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនៅតាមតំបន់ព្រំដែនឲ្យកាន់តែប្រសើរឡើងបន្ថែមទៀតឆ្លើយតបចំពោះកិច្ចការនេះលោកវូខ្វាមីងបានឯកភាពចំពោះការបង្កើតឲ្យមានភូមិឃុំសគ្មានគ្រឿងញៀនតាមព្រំដែនទាំងភាគីវៀតណាមនិងកម្ពុជាដើម្បីធ្វើការរួមគ្នាក្នុងការបង្កើនសកម្មភាពស្រាវជ្រាវប្រមូលព័ត៌មានពាក់ព័ន្ធបទល្មើសគ្រឿងញៀនក្នុងភូមិសាស្ត្រខ្សែបន្ទាត់ព្រំដែនដើម្បីក្តាប់ភូមិសាស្ត្រនៃការចរាចរលួចដឹកជញ្ជូនគ្រឿងញៀនឆ្លងកាត់ព្រំដែនទៅមកនិងមានវិធានការដោះស្រាយបង្ក្រាបឲ្យបានទាន់ពេលវេលាសូមជម្រាបថាក្រសួងមហាផ្ទៃក៏បានដាក់ចេញនៅផែនការស្ដីពីយុទ្ធនាការបង្ការទប់ស្កាត់និងបង្ក្រាបបទល្មើសគ្រឿងញៀននៅតាមបណ្ដោយព្រំដែនដោយផ្ដោតសំខាន់លើការដោះស្រាយនិងបង្ក្រាបបទល្មើសគ្រឿងញៀនតាមខ្សែបន្ទាត់ព្រំដែនឲ្យស្ថិតក្នុងស្ថានភាពសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនៅតាមតំបន់ព្រំដែនឲ្យកាន់តែល្អប្រសើរឡើងដោយរួមសហការជាមួយភាគីពាក់ព័ន្ធទាំងអស់ដើម្បីបញ្ជៀសឲ្យបាននូវឥទ្ធិពលអវិជ្ជមាននានាបណ្ដាលមកពីគ្រឿងញៀនកម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ